បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយសួស្ដីបងប្អូនយុវជនយុវនារីទាំងអស់ថ្ងៃនេះខ្ញុំចង់ធ្វើការបំភ្លឺពាក់ព័ន្ធជាមួយនឹងការចង់ដឹងពីគោលនយោបាយក៏ដូចជាវិធានចុងក្រោយរបស់អាជ្ញាធរអគិសនីកម្ពុជាពាក់ព័ន្ធជាមួយនឹងការដាក់ដំឡើងផ្ទាំងកញ្ចក់តាមពលពលឺព្រះអាទិត្យដែលយកមកភ្ជាប់ជាមួយលំនៅឋានឬអគារតាមដាននឹងអំពីបញ្ហាសង្គមយើងទាំងអស់គ្នាឃើញថាមួយរយៈហ្នឹងគេបង្កើតព្រឹត្តិការណ៍ថ្មីមួយដើម្បីឲ្យបងប្អូនយើងទាំងអស់គ្នាហើយបំភ្លេចរឿងចាស់បើថាគេបង្កើតរឿងថ្មីបំភ្លេចរឿងចាស់រឿងមេដាធម្មជាតិដែលការពារបរិស្ថានដែលមកប្រហែលថ្ងៃមុនដែលផ្ទុះខ្លាំងដែលគេត្រូវគេចាប់ចងដោយមានការយុត្តិធម៌ឥឡូវគេមកបំបែករឿងថ្មីរឿងពលឺព្រះទឹកបងប្អូនទាំងគ្នារឿងប្រើប្រព័ន្ធសូឡាត្រូវរាយការទៅរដ្ឋអញ្ចឹងគេបង្កើតព្រឹត្តិការណ៍ថ្មីនេះហើយគេឲ្យរៀបចំប្រព័ន្ធហ្នឹងដើម្បីបង្កើតព្រឹត្តិការណ៍ថ្មីឲ្យល្បីដើម្បីបង្វែរដានរឿងចាស់កុំឲ្យយើងនឹងទៅតាមដានផ្ទុះខ្លាំងជាមួយនឹងរឿងដែលចាប់ចងយុវជនមេដាបរិស្ថានមេដាធម្មជាតិអញ្ចឹងបងប្អូនគ្នាគំរូតាមដានតែមែនតើសង្គមយើងមួយនេះពោពេញទៅដោយការសំដែងបើយើងអត់ចេះតាមដានទេបងប្អូនគ្នាគេបង្វែរយើងបង្វែរងក់យើងវិញរង្វាន់អស់ហើយអញ្ចឹងអ្នកដែលដឹងបានដឹងសុខចិត្តឃើញអត់គេបង្កើតព្រឹត្តិការណ៍ថ្មីហ្នឹងឲ្យមានអ្នកញ៉ៃទៅភ្លាវភ្លាវមកដល់អ្នកគ្នាញ៉ៃភ្លាវប្រហែលម៉ាត់ចាប់កំហុសប្រហែលម៉ាត់ឃើញបងប្អូនអ្នកគ្នាមានការប្រតិកម្មយ៉ាងខ្លាំងប្រតិកម្មអីទៅប្រតិកម្មត្រង់ពាក្យថាព្រះអាទិត្យពលឺព្រះអាទិត្យគឺគុំក្រុងដៃរត់ដូចជាថាបាល់អញ្ចឹងបងប្អូនអ្នកគ្នាចាប់ដើមខ្ញាល់ចាប់ដើមប្រតិកម្មពាក្យប្រហែលចំណុចទាំងអស់ហ្នឹងតែបងប្អូនគ្នាអាចបានស្ដាប់ឲ្យបានចប់ទេអញ្ចឹងបងប្អូនគ្នាអញ្ចឹងរឿងទាំងអស់ហ្នឹងគឺអត់ប្រយោជន៍ទេបងប្អូនគ្នារឿងហ្នឹងអត់ទាំងអស់អត់ប្រយោជន៍ទេគេស្រាយចុះស្រាយឡើងគឺគេត្រូវវិញទាំងអស់ហើយអ្វីរឿងចាស់ដែលមេដាធម្មជាតិគឺចាប់ដើមស្ងាត់ទៅអញ្ចឹងគេកំចាត់បានយ៉ាងនេះស្រួលបងប្អូនគ្នាអញ្ចឹងបងប្អូនគ្នាកុំភ្លេចតាមដានសង្គមមួយនេះសង្គមមួយនេះបងប្អូនគ្នាអត់ទៅតាមដានទេគេបង្វែរងក់បងប្អូនបងប្អូនទាំងគ្នាងឿងងប់អញ្ចឹងបងប្អូនគ្នាពោពេញទៅដោយការសំដែងសង្គមយើងសប្បាយបងថាបងប្អូនរងងាយអត់ចេះតាមដានអត់ដឹងពីប្រភពដើមទៀតទេចាំឲ្យបងប្អូនគ្នាអញ្ចឹងអ្នកដែលរងគ្រោះគឺត្រូវតែរងគ្រោះដដែលអត់មានភាពយុត្តិធម៌ទេអញ្ចឹងបងប្អូនគ្នាត្រូវតែតាមដានឲ្យច្បាស់លាស់រឿងអស់ដល់ហ្នឹងគេបង្វែរដានបងប្អូនគ្នាបងប្អូនគ្នាភ្លេចអីទេភ្លេចអីអារឿងគេចាប់ចងដោយយុត្តិធម៌យុវជនយើងដែលខំប្រឹងប្រែងការពារបរិស្ថានឥឡូវត្រូវគេបង្វែរដានដើម្បីឲ្យបងប្អូនស្ងាត់មកតាមដានដល់រឿងអត់បញ្ចោចប្រហែលម៉ាត់ហ្នឹងអញ្ចឹងបងប្អូនគ្នាកុំភ្លេចតាមដានមែនទែនអរគុណចាំបងប្អូនហើយសួស្ដីបងប្អូនយុវជនយុវនារីទាំងអស់ថ្ងៃនេះខ្ញុំចង់ធ្វើការបំភ្លឺពាក់ព័ន្ធជាមួយនឹងការចង់ដឹងពីគោលនយោបាយក៏ដូចជាវិធានចុងក្រោយរបស់អាជ្ញាធរអគិសនីកម្ពុជាពាក់ព័ន្ធជាមួយនឹងការដាក់ដំឡើងផ្ទាំងកញ្ចក់តាមពលពលឺព្រះអាទិត្យដែលយកមកភ្ជាប់ជាមួយលំនៅឋានឬអគារព្រឹត្តិកម្មឧស្សាហកម្មលក្ខណៈហើយមានការលើកឡើងផុសផុសចាស់ណាស់ហើយក៏យកឱកាសនេះសូមធ្វើការអរគុណដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលបានបញ្ចេញមតិដែលបានចង់ស្វែងយល់ឆ្ងល់ព្រោះនេះវាពាក់ព័ន្ធជាមួយនឹងកិច្ចការសុខទេសយើងទាំងអស់គ្នាប៉ុន្តែទន្ទឹមនេះក៏យកឱកាសនេះអំពាវនាវឲ្យបងប្អូនមួយចំនួនដែលមានគំនិតមិនសូវជាចង់ដឹងប៉ុន្តែរបៀបជាបង្កើតជាបញ្ហាផ្សេងៗសូមឲ្យគិតថានេះគឺជារឿងទាំងអស់គ្នាដែលយើងអាចសិក្សារួមគ្នាដើម្បីមានផលប្រយោជន៍ដល់សុខទេសយើងក៏ដូចជាសង្គមគ្រួសារយើងចាប់ផ្ដើមដំបូងអំពីបញ្ហាប្រព័ន្ធបណ្ដាញពន្លឺព្រះអាទិត្យដែលយើងប្រើប្រាស់ដែលមិនពាក់ព័ន្ធជាមួយនឹងការប្រកាសឬមួយក៏រាយការណ៍តូតអ្នកណាទាំងអស់គឺអត់ចាំបាច់រាយការណ៍អត់ចាំបាច់ប្រកាសហើយប្រើមកសេរីនឹងស្អីខ្លះចាប់ដើមដំបូងពីប្រព័ន្ធខ្នាតតូចនេះគឺជាប្រព័ន្ធមួយដែលមានខ្នាតតូចសម្រាប់បំភ្លឺអំពូលរបៀបជាបានពី3ហើយភាគច្រើននៅតំបន់ជនបទឬមួយក៏នៅតាមទីក្រុងកន្លែងមួយចំនួនដាក់ប្រើប្រាស់សម្រាប់បំភ្លឺអត់មានយន្តការប្រើអីក្រៅតែបំភ្លឺប្រព័ន្ធ